ជំរាបសួរដល់អ្នកគ្នាជួបសារជាថ្មីថ្ងៃនេះខ្ញុំមានរឿង anime ភ័ក្រមួយគឺមានឈ្មោះថា One Piece មកសម្រាប់អ្នកគ្នាមើលបាទចាប់ផ្ដើមមកបានឃើញជាស្ដេចចោលសមុទ្រឈ្មោះ Cody Roger ម្នាក់គេបានសម្លាប់ដោយសាធារណៈពេលនោះយើងបានឃើញទស្សនភាពថាមានគាត់ក៏បាននិយាយថាគាត់មានកំណត់ One Piece មួយដែលអ្នកណាចង់បានក៏យកទៅបាទហើយពីពេលនោះមកមានក្រុមសន្មតកាន់តែច្រើននិងក៏ស្វែងរកកំណត់ពេលនោះមកគឺមានម្នាក់ឈ្មោះតួឯងយើងគឺ Monkey D Luffy បានម្នាក់ឈ្មោះសាងអ្នកនេះឈ្មោះសាងក៏បាននិយាយគ្នាជាមួយនឹង Luffy យ៉ាងសើចសើចអស់អាយដល់ម្ដងមកខំឃើញចោលភ្នំមួយក្រុមបានមកសូមកំងស្រារបស់អ្នកនៅទីនោះហើយស្អែកក៏បានអោបផ្ដាល់ស្រាឲ្យមកដបប៉ុន្តែចោលពុតភូមិនោះគាត់មិនបានយកទេដោយសារថាគាត់មើលងាយខ្លួនមកពេលនោះស្អែកក៏បានរើសយ៉ាងចិត្តធ្ងន់ហើយចោលស្មុននោះចូលភ្នំនោះក៏បានកាប់នឹងក្តៅនោះទៅពេលនោះ Luffy បានខឹងជាខ្លាំងនោះក៏ខាន់សាច់ទៅវិញហើយ Luffy ក៏បាននិយាយថាតាពួកឯងកំសាកណាតែហ៊ានគាត់សែងថាគុំនេះហើយពេលនោះ Luffy ខឹងសែងខ្លាំងពេកក៏បានយកម្ហូបក៏ច្រឡំហូបផ្លែឈើកម្ម fruit ទៅបរិភោគបាទកម្ម fruit ក៏បរិភោគអត់ឃើញឲ្យខ្លួន Luffy មានការយឺតដូចកស៊ូជាខ្លាចបាទពេលនោះLuffy ក៏បានទៅតាមឲ្យចោលភ្នំទៅសុំទោសដល់សែងហើយពេលនោះសែងចិត្តធ្ងន់ណាស់ប៉ុន្តែសែងគេថាអ្នកណាធ្វើបាបគ្នាគាត់ឬមិត្តភក្តិគាត់នឹងធ្វើឲ្យនេះខំម្នាក់ឈ្មោះកងជាគ្នារបស់សែងក៏បានចូលប្រយុទ្ធជាមួយនឹងចោលភ្នំបាទកាប់ពេលនោះមកកូនចៅរបស់សែងចូលភ្នំក៏បានប្រើក្បែបផ្សែងរត់បាត់ទៅហើយពេលនោះចូលភ្នំក៏បានចាប់ Luffy នៅក្នុងទឹកថាដំងនឹងសម្រាប់ Luffy ប៉ុន្តែអគ្គកសលក៏បានឃើញ Sea King ក៏បានស្លាប់ពេលនោះក៏បានចង់ខំ Luffy ម្នាក់ទេតែសែងក៏បានមកជួយបាទសែងពេលនោះក៏មួយខ្លាំងដូចមាន Haki មួយច្រឡំ Haki ដូចមានមួយក៏បានជួយពេលនោះក៏បានដាច់ដៃដោយសារតែជួយ Luffy ពេលនោះ3ថ្ងៃក្រោយមកគឺសែងត្រូវចាញ់ពីភូមិរបស់ Luffy ហើយ Luffy ក៏បាននិយាយថាថ្ងៃណាមួយគេនឹងខ្លាយទៅជាចោលសមុទ្រគាត់នោះសែងក៏បានឲ្យមួយជាសំណត់របស់គាត់10ឆ្នាំកន្លងផុតមកក៏ឃើញ Luffy កំពុងលាអ្នកភូមិរបស់គាត់បានសពមើលធ្វើដំណើរសងព្រេងហើយនេះក៏បានជួបនឹង Sea King ម្ដងទៀតបាទនេះ Luffy ធំនឹងក្តីបាទក៏បានវាយ Sea King មួយដៃបាទធ្វើឲ្យ Sea King សន្លប់បាត់ស្មារតីបាទនេះគឺមួយខូពីបាទគឺជាក្មេងប្រុសដែលត្រូវចោលសមុទ្រចាប់មកឲ្យធ្វើការនៅក្នុងទូបាទហើយពេលនោះ Luffy ក៏បានលួចចេញពីក្នុងកេះដែលខូពីនោះបាទនេះមិនឃើញកងមរិនមួយកងមរិនបាទហើយកូពីក៏បាននិយាយថាកុំចង់ទេមនុស្ស Luffy ក៏បានយកផ្លែប៉ោមស៊ីវ៉ាប់តែបាទហើយក៏បាននិយាយថាគេបានចាប់ខ្លួនមកទីនេះដើម្បីធ្វើការអវិដាកាយខាងណាក៏បានថាបើ Kobe ចង់រត់គេនឹងសម្លាប់ Kobe ជាមនុស្សកំពូសាហើយ Luffy ក៏បាននិយាយថាគាត់នឹងរត់ទៅរកកំណប់ One Piece នឹងខ្លាយទៅជាស្ដេចចោលសមុទ្រប៉ុន្តែ Kobe ក៏បាននិយាយថា Luffy មិនអាចធ្វើបានទេប៉ុន្តែ Luffy បានខកកញ្ញល់ជាមួយបានក៏បាននិយាយថាគឺជាសម្រងរបស់ខ្លួនបាទក៏ពេលនោះKobe ក៏បានតាំងចិត្តថាខ្លួននឹងខ្លាយជា Marine ធ្វើជា Marine ពេលនេះKobeអាសេឡាក៏បានប៉ះគ្នាជាមួយ Luffy តែ Luffy បាននិយាយថាជាជ្រូកឬមួយក៏បានខឹងនិយាយចំអញ្ចឹងណាបាទក៏បាន Luffy គាត់ប៉ះទៅទង្គិចសង្គ្រាមប៉ះទៅគេអាវុធជាមួយនឹងក្រុមរបស់
អាវីដាតែម្ដងបាទគឺផាំងឃើញវៃជាមួយអាវីដាជាមួយនឹងលូហ្វីបាទឃើញក្រោតដៃលូហ្វីវៃជាមួយអាវីដាម្ដាយធ្វើអាវីដាខំយ៉ាងឆ្ងាយបាទគូប៊ីវានោះក៏បានសប្បាយចិត្តដែរនៅតាមហ្វ្រៃលូហ្វីបានសួរគូហ្វីថាសួរពីរឿងសូរ៉ូបាននិយាយថាសូរ៉ូគឺជាក្រុមស៊ីឈ្នួលសម្រាប់ចាប់ចោលសមុទ្រប៉ុន្តែនេះក៏បានចាប់នៅចាប់សូរ៉ូនៅកោះសូថោនក៏បានដល់និយាយគ្នានឹងក៏បានស៊ីចឹងឆ្ងាញ់ហើយពេលនោះក៏បានឃើញសូរ៉ូកំពុងតែគេចាប់ចងសូរ៉ូបាទក៏ឃើញក្មេងស្រីម្នាក់ក៏បានតែឈឺហើយក៏បានរត់យកទៅហូបអាហារយកទៅឲ្យសូរ៉ូប៉ុន្តែសូរ៉ូមិនព្រមស៊ីនោះទេក៏បានឃើញបរិសម្នាក់គាត់បានចាប់ដល់ឲ្យហ្វឹងចិនយកតែម្ដងហើយក៏បានប្រាប់មកកងម៉ារីននឹងមួយសូរ៉ូក៏បានលូហ្វីបានរត់ទៅក៏បានអបអោបក្មេងស្រីម្នាក់នោះហើយលូហ្វីបាននិយាយថាគេគឺជាសាច់ចោលស្វាត់ថ្ងៃណាគាត់ក៏បានជួយក៏បានរើឲ្យសូរ៉ូស៊ីតែម្ដងពេលនោះក៏បាននិយាយគ្នាជាមួយកូនស្រីនោះក្មេងស្រីនោះឈ្មោះរីកាក៏បានប្រហែលថ្ងៃនោះក៏បានទូសាជួយនឹងគឺប្រហែលថ្ងៃនោះគឺមានឆ្កែចកមួយក៏បានចូលក្នុងនោះគឺរីកាក៏បានវាយហើយសូរ៉ូក៏បានសម្រាប់ឆ្កែចករបស់អាតាប៉ែក្បាលលឿងនោះហើយសូរ៉ូក៏បានចាប់យកហើយក៏បានវាយជាមួយនឹងអាក្មេងប្រុសធ្វើឲ្យសូរ៉ូត្រូវបានចាប់ចងនៅទីនោះតែម្ដងយល់ទេអ្នកមើលបាទក្នុងពេលនោះលូហ្វីកំពុងតែច្រឡំអានេះក៏បានរោរឿងទីនោះគឺលូហ្វីក៏បានលឺលំមកពោលថាបាទរបស់គាត់នឹងធ្វើការសម្រាប់នេះក៏បានដាក់ម្ដាយពេលនោះនឹងគូពីក៏បានឃើញកងម៉ារីនមកប៉ារបស់វាក៏បានដឹងប៉ារបស់វាហើយពេលនោះកងម៉ារីនបាទកំពុងតែនៅជាមួយសូរ៉ូក៏បាននិយាយគ្នាបន្តិចបន្តួចនឹងនិយាយថានឹងជួយដល់សូរ៉ូ Morgan ក៏បានបញ្ជាឲ្យលើសម្រាប់សំណាក់របស់ខ្លួនបានមកពោក៏បានមកទីនោះម្នាក់មុនប្រយ័ត្នក៏បានធ្វើឲ្យស្រុកសំណាក់នោះប៉ានៅកំមុំក៏បានធ្វើគម្រាមសម្រាប់បានពេលនោះលូហ្វីក៏បាននៅទីនោះក៏បានប្រើកំណត់ដៃហោះទៅយ៉ាងលឿនទៅធ្វើឲ្យស្រុកសំណាក់នឹងបានដួលខ្ទេចវល់ដូចខ្ទេមតែម្ដងហើយលូហ្វីក៏មិនបានស្រាប់អីទេក៏ចាប់មកពោទៅបាត់ចាប់ចូលនោះក៏បានឃើញដាវ3របស់សូរ៉ូក៏បានជួយហូពីក៏បានជួយសូរ៉ូរំដោះនឹងវិញបាទហ្វីក៏បានចូលហងតែម្ដងយកដាវរបស់សូរ៉ូមកវិញពេលនោះនិយាយត្រឹមនោះ Morgan បាននាំកងម៉ារីនមកទីនោះក៏បានឲ្យកងម៉ារីនត្រៀមបាញ់សូរ៉ូពេលនោះសូរ៉ូក៏បានស្រមៃឃើញការខ្លួននៅពីតូចពេលបង្រៀនជាមួយនឹងគ្រូរបស់គាត់ហើយយ៉ាងខ្លាំងហើយពេលនោះក៏បានធ្វើគាត់ចាញ់នោះម្នាក់ទៅមកដល់ការប្រកួតវគ្គ2.1ប្រកួតក៏បាននាំ Morgan មានវិស័យនោះកើតដើមមែនទែនក៏បានវាយគ្នាកាប់លុបប៉ងប៉ាំងអស់ហើយ3រេនម៉ងមកក៏ឃើញថាសូរ៉ូក៏បានហោះដាវចេញក្នុងនោះប៉ុន្តែសូរ៉ូមិនបានយំទេគឺ